Collagen ធម្មជាតិមួយនេះមិនត្រឹមតែធ្វើឲ្យស្បែករបស់បងប្អូនមើលទៅសភ្លឺថ្លានិងមានសុខភាពល្អប៉ុណ្ណោះទេប៉ុន្តែថែមទាំងជួយកាត់បន្ថយរង្វង់ខ្មៅក្រោមភ្នែកបំបត្តិស្នាមអុចខ្មៅកាត់បន្ថយជាំបន្តែងស្បែកមុខបំបត្តិភាពជ្រីជ្រួញនិងធ្វើឲ្យស្បែកតឹងណែនប្រសិនបើបងប្អូនចង់បានស្បែកដែលសស្អាតក្មេងជាងវ័យកុំភ្លេចទស្សនាវីដេអូនេះឲ្យចាប់ទាំងអស់គ្នាណាអ្វីដែលបងប្អូនត្រូវការមានដូចជាដំឡូងបារាំងចំនួន1ដុំឥឡូវនេះយើងត្រូវឈូសដំឡូងបារាំងអាចកាត់បន្ថយស្នាមជាំស្នាមអុចខ្មៅរង្វង់ភ្នែកខ្មៅនិងពណ៌ស្បែកមិនស្មើគ្នាបន្ទាប់មកទៀតបងប្អូនត្រូវការប៉េងប៉ោះទុំចំនួន1ផ្លែឥឡូវនេះយើងចាប់ផ្ដើមឈូសប៉េងប៉ោះទុំជួយដល់ការផលិត collagen បងរួមរញ៉េះកាត់បន្ថយសញ្ញានៃភាពចាស់និងធ្វើឲ្យស្បែកភ្លឺថ្លាហើយគ្រឿងផ្សំបន្តមកទៀតដែលបងប្អូននឹងត្រូវការគឺពោតបារាំងចំនួន5ផ្លែយើងចាប់ផ្ដើមឈូសពោតបារាំងជួយជំរុញការផលិត collagen ជួយរក្សាស្បែកឲ្យតឹងណែនដល់សំណើមនិងប្រឆាំងភាពចាស់សូមចាក់ល្បាយទាំងអស់ចូលទៅក្នុងឆ្នាំងហើយចាក់ទឹកកន្លះកែវយកទៅដាក់ចំអិនដោយបើកភ្លើងតិចៗរយៈពេល15ទៅ20នាទីបងប្អូនអាចដាក់ទឹកបន្ថែមទៀតប្រសិនបើវាខាប់ពេកពីស្ងោរបានរយៈពេល20នាទីហើយសូមបិទភ្លើងបន្តមកយកទឹកកាន់ហើយច្រោះយកទឹកសូមចាក់ល្បាយនេះចូលទៅក្នុងខ្លោងនិងរក្សាទុកនៅក្នុងទូទឹកកកហើយអាចទុកប្រើបានយូររហូតដល់ទៅ7ថ្ងៃរបៀបប្រើប្រាស់សូមលាបថ្នាំនៅលើផ្ទៃមុខដែលបានលាងសម្អាតស្អាតសូមទុកចោលរយៈពេល30នាទីទៅ1ម៉ោងបន្ទាប់មកអាសាថ្នមរួចលាងទឹកចេញកុំភ្លេចលាបឡេឬក្រែមផ្ដោតសំណើមដែលបងប្អូនប្រើជាប្រចាំសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ1ទៅ2ដងក្នុងមួយថ្ងៃបន្តប្រើរូបមន្តនេះជាប្រចាំរាល់បញ្ហាស្បែករបស់បងប្អូននឹងត្រូវបានដោះស្រាយហើយបងប្អូននឹងទទួលបានស្បែកដែលភ្លឺថ្លាក្មេងជាងវ័យខ្ញុំប្រកាសថាបងប្អូននឹងឃើញប្លែកតាំងពី